ណែមើលតាផលិតនេះហ្វគីខ្ញុំហៅផលិតព្រោះអីរសជាតិវាស្តៀងនឹងផលិតខ្មែរយើងខ្ញុំអត់បានយកកបត់មកកាត់ដើមហ្វគីនឹងមកចាំស្អែកទៅព្រោះនៅថ្ងៃហ្នឹងអត់ដឹងថាខ្ញុំមកធ្វើការនៅចិត្តកន្លែងបាត់តាមជរាជរាតោអញ្ចឹងណាព្រោះវាសម្បូរសម្បូរហ្វគីខែហ្នឹងគឺខែហ្វគីហ្នឹងឯងខែហ្វគីខែបកខែផលិតនៅហុកកែដូខែផលិតខែតកួនជូរហ្នឹងដល់ហើយនេះចាក់តកួនជូរនឹងហ្វគីហ្វគីហ្វគីឃើញទេចាក់ដើមដើមសសហ្នឹងដល់ល្មមបេះញ៉ាំបានហើយហ្នឹងឯងឃើញមើលហើយទៅណាអ្នកធ្វើការខាងកសិកម្មខាងដំណាំស្រូវនេះព្រឹកមិញស្ទង់ស្រែហ្នឹងឯងពីនេះទៅដល់នោះនេះឃើញទេអូយខែក្តៅនៅហូកៃដូចឹងឯងនេះសិតតែស្រូវដំណាំស្រូវដំណាំនិយាយរួមទៅគឺរបស់របរគឺមានច្រើនគ្រប់ប្រភេទតែខែហ្នឹងគឺខែដាំស្រូវខែស្ទង់ស្រូវហើយថ្ងៃត្រង់អត់មានមនុស្សមកទេគេតែញ៉ាំបាយអស់ស្ងាត់ទ្រីងតែគេមានពួកអ្នកគេហៅថាពួកល្បាតខាងខាងកន្លែងស្រុកទៅជិះហ៊ីលីកុបទ័រល្បាតមើលខ្លាចមានបញ្ហាអីចឹងណាហ្នឹងហើយនេះហើយនេះមកភ្នំភ្នំខ្លះអត់ទៅលេតកអស់ទេណា។